ាសួរទៅដល់បងប្អូនខ្មែរក៏ដូចជាប្រិយមិត្តទាំងអស់ក៏ដូចជាបងបងដែលនិយមលេង YouTube ក៏ដូចជាម្ចាស់ Channel YouTube ទាំងអស់ថ្ងៃនេះខ្ញុំសូមរៀបរៀងដល់ខន្តីអភ័យទោសទៅដល់បងម្ចាស់ YouTube Channel សិភើចាស់ក៏ដូចជាម្ចាស់ស្នាដៃនៅរឿងម្ចាស់ចំការចម្លែកសុពណ៌ណាគ្រីដែលជាម្ចាស់ស្នាដៃនៅរឿងជាច្រើនក្នុងការពន្យល់ប្រឡំលោកខ្ញុំអត់ជ្រើសខ្ញុំអត់ស្គាល់គាត់ទេគាត់ដែលឃើញមុខគាត់ដែរឬតែសំឡេងប៉ុន្តែថ្ងៃនេះខ្ញុំសូមខន្តីអភ័យទោសពីបងក៏សូមបងមេត្តាកុំយកទោសពីខ្ញុំអីព្រោះថាខ្ញុំដាក់ចំណងជើងថាសុពណ៌ណាគ្រីពីមិនចប់តាមពិតទៅនិយាយថាខ្ញុំចង់ល្បីចុះខ្ញុំចង់ល្បីខ្ញុំចង់តោងល្បីពីបងហើយគោលដៅខ្ញុំមួយទៀតគឺខ្ញុំចង់ឲ្យមួយចោលចាប់អារម្មណ៍មើលលើអសរសាស្ត្រខ្មែរខ្ញុំមិនដែលស្គាល់បងទេអត់ដែលឃើញមុខបងទេឬថាសំឡេងប៉ុន្តែខ្ញុំលងនឹងសំឡេងអត់ដែលឃើញរូបបងទេអត់ដែលឃើញមុខបងទេអត់ដែលស្គាល់បងទេប៉ុន្តែខ្ញុំជាអ្នកស្ដាប់នៅរឿងប្រឡំលោកក៏ដូចជារឿងនិទានការនិទានរបស់បងខ្ញុំពេញចិត្តព្រោះថាខ្ញុំតាំងពីតូចតាំងខ្ញុំដឹងក្តីចេះស្ដាប់រឿងអខោននិយាយចេះមើលប្រឡំលោកចេះសរសេរតៃសិក្ដីខ្ញុំមកចេះខ្លាំងទេហើយខ្ញុំក៏រៀនបានច្រើនដែរថាសរសើរប៉ុន្តែខ្ញុំទើបតែចេះស្ដាប់ហើយមានអារម្មណ៍ថារូបភាពមែនទេរូបភាពនៅពេលដែលជួបបានជុំនៅវិញបងក៏ដូចជាការនិពន្ធទាំងសាច់រឿងនិងការនិទានជាពិសេសការនិទានរបស់បងទឹកដងសំឡេងនិងការលើកដាក់នឹងខំចូលគឺខ្ញុំគិតថាកម្រមានមនុស្សដូចបងហ្នឹងនោះនេះបងគឺថារឿងម្ចាស់ចំខាត់ចម្លែកស្ពតអាគ្រីក៏ដូចជារឿងមុនឯងខ្ញុំស្ដាប់គឺខ្ញុំតែស្ដាប់ពេលខ្ញុំគេឬក៏ខ្ញុំនេះចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំស្ដាប់ហើយមានអារម្មណ៍ថាលងលោចហាក់ដូចឃើញទស្សនភាពដែលបងកំពុងរៀបរាប់គឺខ្ញុំអត់ដឹងថាបងរៀនដល់កម្រិតណាឬក៏សិក្សាមានដំណេះដឹងកម្រិតណាប៉ុន្តែតាមវិញតម្លៃរបស់ខ្ញុំគឺថាបងជាមនុស្សម្នាក់ដែលសម្បូរទៅដោយធនធានច្រើនផ្នែកអក្សរសាស្ត្រខ្មែរអក្សរសិល្ប៍អក្សរសិល្ប៍គឺការសរសេរពាក្យពេចន៍របស់បងគឺខ្ញុំចាំបានថាវាសិតសង់ជាពាក្យមួយដែលមនុស្សចំនួនមិនអាចយល់ទេគោមិនអាចរកនឹកឃើញទេសូម្បីតែអ្នករៀនមួយចំនួនដល់ឆ្នាំទី4ដល់បញ្ញាពេលខ្លះក៏អត់ស្គាល់ទៅពាក្យនឹងភាសាគ្រប់រឿងណាភាសាដែលបងសរសេរជាភាសាមួយដែលស្ដាប់ទៅគឺសមស្របនឹងពេលវេលាសមស្របនឹងសាច់រឿងសមស្របនឹងដែលធ្វើឲ្យទន្ទងនៅអន្ទ្រីត្រីអារម្មណ៍ដែលឲ្យយើងសមោសម័យទៅតាមការនិទានរបស់បងប៉ុន្តែរយៈនេះខ្ញុំអត់ឃើញបងបញ្ចប់នៅរឿងនេះទេខ្ញុំក៏ដាក់អាហ្នឹងទៅដើម្បីឲ្យគេចូលមួយចរខ្ញុំចង់ដាស់ស្ទេក៏ដូចជាដាស់អារម្មណ៍ទៅដល់កូនខ្មែរមួយចំនួនគឺចាប់អារម្មណ៍ទៅលើអក្សរសិល្ប៍ខ្មែរគឺអក្សរសិល្ប៍ខ្មែរគឺមានតម្លៃណាស់มันអាចកាត់ផ្ដាច់បានទេมันអាចកាត់ថ្លៃបានទេគឺវាចរខ្ញុំចង់ឲ្យបងបងអូនអូនមួយចំនួនងាកមកចាប់នៅអក្សរសិល្ប៍ខ្មែរដែលអ្នកមួយចំនួនក៏រៀនប៉ុន្តែក៏អត់បានចាប់អារម្មណ៍ទៅលើអក្សរសិល្ប៍ខ្មែរទេគាត់ចាប់អារម្មណ៍ទៅលើភាសាបរទេសវាអត់ខុសទេយើងរៀនភាសាបរទេសប៉ុន្តែផ្នែកអក្សរសិល្ប៍ខ្មែរផ្នែកការនិពន្ធគឺគាត់មួយចំនួនក៏សូវផ្ដល់តម្លៃឲ្យការទៅលើការនិពន្ធរបស់ខ្មែរការនិពន្ធគឺមានមនុស្ស
តិចតួចមែនទែនដែលរៀនផ្នែកនិពន្ធបទចម្រៀងនិពន្ធនៅសាច់រឿងនិពន្ធនៅរឿងផ្សេងផ្សេងទៀតគឺមានតិចតែមានតិចហើយការលើកទឹកចិត្តពួកគាត់គឺសឹងតែគ្មានទេក្នុងការលើកទឹកចិត្តសម្រាប់អ្នកនិពន្ធគឺសឹងតែគ្មានហើយខ្ញុំធ្វើវីដេអូនេះឡើងគឺខ្ញុំចង់ឲ្យបងធ្វើវីដេអូបន្តទៀតខ្ញុំស្រឡាញ់ខ្ញុំចង់បានជោគជ័យចិត្តមែនទេខ្ញុំពេញចិត្តក៏ដូចជាបងប្អូនមួយចំនួនគាត់មិនទាំងរងចាំស្ដាប់នៅរឿងរបស់បងជាច្រើនទៀតអញ្ចឹងខ្ញុំមិនដឹងថាបងរវល់ឬក៏មានបញ្ហាអីទេទើបបងមួយយ៉ាងគឺមិនតែឃើញបងអស់ឡានប៉ុន្តែបងបាត់អត់បានបញ្ចេញនៅរឿងភាពចប់ឬក៏បងទុកឲ្យបងប្អូនជំនួយវាតម្លៃឬក៏តាមតាស្ដាប់ខ្ញុំមិនដឹងដែរប៉ុន្តែសម្រាប់ខ្ញុំស្រឡាញ់មែនទេខ្ញុំគិតថាបងជំនុំដាក់ដែលមានធនធានមែនទេខ្ញុំនិយាយនេះហើយខ្ញុំក៏សុំទោសបងដែរសុំទោសមែនពីព្រោះថាខ្ញុំយកចំណងជើងបងមកដាក់ដើម្បីយកវីដេអូថ្មីយកវីដេអូថ្មីយកចំណងជើងបងមកដាក់ប៉ុន្តែខ្ញុំចង់ឲ្យបងធ្វើវីដេអូបន្តទៀតហើយចង់ធ្វើការលើកទឹកចិត្តដល់បងប្អូនខ្មែរទាំងអស់ក៏ដូចយុវជនយុវតីអូនអូនតែជាទំពាំងស្នងរសីយើងគួរតែងាកមកវិញអសរសិល្ប៍ខ្មែរគឺមានតម្លៃណាស់អសរសិល្ប៍ខ្មែរមិនអាចកាត់ថ្លៃបានទេទាំងភាសាតែព្រោះតែខ្ញុំសំឡឹងថាក្មេងក៏ដូចជាយុវជនមួយចំនួនក៏មិនសូវចាប់អារម្មណ៍ទៅលើអសរសិល្ប៍ទេថាអសរសាស្ត្រខ្មែរទេវាខ្លះក៏ទៅសេមត្រូវផ្នែកសំស្ក្រឹតក៏ដូចជាផ្នែកបាលីសំស្ក្រឹតក៏ដូចជាផ្នែកពាក្យពេចន៍ក្នុងសំនួនសាស្ត្រគឺគាត់សេខុសច្រើនខុសច្រើននេះជាអសរខ្មែរបើសិនជាកូនខ្មែរមិនសិក្សាទេតើឲ្យជនជាតិណាមកសិក្សានៅភាសារបស់យើងហើយដូចបងប្អូនបានស្ដាប់ហើយខ្ញុំមិនដឹងថាបងគាត់ធ្លាប់រៀនដល់កម្រិតណាគឺខ្ញុំមិនដឹងទេប៉ុន្តែសម្រាប់ខ្ញុំគាត់គឺជាមនុស្សម្នាក់ដែលសម្បូរទុនធានហើយមនុស្សភាពតិចណាស់ដែលមានដូចគាត់មានសមត្ថភាពក្នុងការសរសេរនូវសាច់រឿងក៏ដូចជាការនិទានការនិទានរបស់គាត់គឺល្អមែនទេក្នុងការសរសេរសាច់រឿងនិពន្ធសាច់រឿងនេះឡើងគឺសុទ្ធសឹងថាបើសម្រាប់ខ្ញុំមិនមែនជាអ្នកចេះដឹងវាប្រមាណទេខ្ញុំមិនមែនជាអ្នកបកកាយប្រមាណទេប៉ុន្តែខ្ញុំអាចដឹងពួកខ្ញុំចូលចិត្តអាននៅសៀវភៅប្លុកលោកអានអត្ថបទផ្សេងផ្សេងក៏ដូចជាស្តាប់នៅរឿងលខោននិយាយក៏ដូចជាទស្សនានៅខ្សែយុវជនខ្មែរបរទេសជាច្រើនដែរអញ្ចឹងខ្ញុំទើបតែជួបទេខ្ញុំទើបតែជួបគាត់ហ្នឹងទេខ្ញុំស្តាប់គាត់ជួបតាំងពីខែតាំងពីគាត់ថកពីរឿងអេមារ៉ាបូសបន្ទំភៈបូសម៉ាអេមារ៉ាហ្នឹងគឺខ្ញុំពេញចិត្តតែហើយរឿងរបស់គាត់ជាច្រើនហើយខ្ញុំចូលចិត្តមែនទែនស្លាញ់ប៉ុន្តែមួយយ៉ាងហ្នឹងគឺបាត់គាត់អត់ដឹងគាត់ទៅណាអត់ដឹងថារឿងហ្នឹងចប់កន្លែងណាអត់ដឹងថាគាត់ទៅណាឯងអញ្ចឹងខ្ញុំចង់ឲ្យគាត់ធ្វើបញ្ចប់តាមរឿងនេះគឺទន្ទឹងរង់ចាំមែនទែនរង់ចាំមកដល់ថ្នាក់នឹងធ្វើវីដេអូនេះឡើងដើម្បីឲ្យបងលើកទឹកចិត្តឲ្យបងវិលត្រឡប់មកកាន់ YouTube ហើយនិពន្ធសាច់រឿងសាឡាវិញជាច្រើនដើម្បីពួកខ្ញុំជាអ្នកស្ដាប់នេះគឺស្រឡាញ់នឹងការសរសិល្ប៍ខ្មែរក៏ដូចជាស្រឡាញ់នៅវិស័យសិល្បៈការនិពន្ធរបស់ខ្មែរក្នុងនាមជាកូនខ្មែរគ្រប់ខ្ញុំស្រឡាញ់ក្នុងការនិពន្ធបន្តខ្ញុំរៀនបានច្រើនហើយខ្ញុំរងថ្ងៃខ្ញុំជាពលករទេរដ្ឋាភិបាលខ្ញុំឡើងមកកូរ៉េនេះគឺខ្ញុំបានរៀនច្រើនទេខ្ញុំនៅកូរ៉េ7ឆ្នាំ
គឺខ្ញុំមកបានប្រឡងទី12ទេរៀនអត់ចប់ទី12ទេនិយាយនេះមិនអួតទេនិយាយថាអួតក៏បានដែរព្រោះតែបើខ្ញុំនិយាយថាខ្ញុំមិនអួតគឺគេថាខ្ញុំអួតដែរហើយបើខ្ញុំនិយាយថាខ្ញុំមិនតង់ល្បីគេថាខ្ញុំតង់ល្បីអញ្ចឹងខ្ញុំនិយាយត្រង់ថាខ្ញុំតង់ល្បីបងតែម្ដងហើយខ្ញុំសង្ឃឹមថាបងមិនខឹងខ្ញុំទេតែពេលដែលផុសវីដេអូនេះក៏ដូចជាយកឆ្នងជើងរឿងសាច់រឿងរបស់បងមកដាក់ដើម្បីឲ្យមនុស្សចំនួនតាក់ទាញមនុស្សចំនួនមកចូលមកវីដេអូក៏ដូចជាចាប់អារម្មណ៍ទៅលើអសរសាខ្មែរសរសាខ្មែរនិងការនិពន្ធចូលរួមលើកតម្លៃការនិពន្ធរបស់ខ្មែរយើងខ្ញុំឃើញខ្ញុំមកដឹងថានិយាយតែមិនទេពីព្រោះថាខ្ញុំឃើញច្រើនមែនទែនក្នុងការនិពន្ធខ្មែរគឺអត់សូវមានអ្នកឲ្យតម្លៃទេគេឲ្យតម្លៃទៅការច្រៀងទៅលើការសំដែងប៉ុន្តែការសាច់រឿងការនិទានគឺគេមិនសូវឲ្យតម្លៃមកទេដូចហ្នឹងហើយចឹងខ្ញុំឃើញអ្នកនិពន្ធខ្មែរគាត់ប្រឡងបានមានដៃបានពៀនប៉ុន្តែថាឯកាគាត់បានស្ទើរតែគ្មានអ្នកណាម្នាក់ចាប់អារម្មណ៍លើគាត់សំបីតប្រាក់លើទឹកចិត្តមកគាត់ក៏សំតែគ្មានប៉ុន្តែវាជាអសរសាស្ត្រមកខ្មែរហេតុអីក៏វាអត់មានអ្នកលើទឹកចិត្តពួកគាត់ឥឡូវយើងកុំអាចនិយាយជាងយើងឯខតប៉ុន្តែខ្ញុំសំណូមពរឲ្យបងមិនចាស់ហើយchannel សុភើចាស់បងជួយធ្វើរឿងមិនចប់ឡើយមិនចប់ផងទៅធ្វើខ្ញុំចាប់ start ថារឿងនឹងទៅជាយ៉ាងណាសុភណតិទៅជាយ៉ាងណាតែបើតាមការសិក្សារបស់ខ្ញុំធ្លាប់សិក្សាពីសំណេរពីប្រឡងលោកខ្ញុំអាចវាតម្លៃទៅលើសាច់រឿងរបស់បងក៏ដូចជាប៉ាន់ស្មាននៃសាច់រឿងមិនចប់របស់បងខ្ញុំគិតខ្ញុំសន្ទោសផងប៉ុន្តែខ្ញុំចង់វាតម្លៃថារឿងមួយនេះខ្ញុំប៉ាន់ស្មានរឿងមួយនេះគឺជារឿងស្មោសម័យរបស់តួអង្គប្រុសនៅក្នុងឡានឬក៏ការយល់សបិនតែប៉ុណ្ណោះខ្ញុំសូមសន្និដ្ឋានតែប៉ុណ្ណោះសង្កត់ថារឿងនេះចប់បងនឹងបញ្ចប់វានៅពេលឆាប់នេះខ្ញុំរង់ចាំស្ដាប់ហើយចុងក្រោយសូមអរគុណដល់បងប្អូនទាំងអស់ដែលបានទស្សនាវីដេអូមួយនេះក៏ដូចជាបងម្ចាស់ channel សូមបងខន្តីឲ្យគេទស្សនាខ្ញុំផងព្រោះថាខ្ញុំអត់ដឹងថាប៉ះពាល់ឬបងឬក៏អត់ទេប៉ុន្តែខ្ញុំធ្វើនេះជាមកតែខ្ញុំតង់ល្បីទៅបងទៅព្រោះថាខ្ញុំបដិសេធបកកើតទេព្រោះថាខ្ញុំធ្វើនេះខ្ញុំថាអត់ខ្ញុំអត់បើខ្ញុំនិយាយថាខ្ញុំមិនតង់ល្បីគេថាខ្ញុំតង់ល្បីនេះខ្ញុំតង់បងល្បីសង្ឃឹមថាបងមិនខឹងខ្ញុំហើយជួយធ្វើរឿងនេះឲ្យឆាប់ចប់ព្រោះថាខ្ញុំចង់ស្ដាប់តែមនុស្សច្រើននៅពេលដែលខ្ញុំចូលមក comment គាត់ comment សួររហូតបងប្អូនខ្មែរក៏ comment សួរបងរហូតថាពេលណាទើបចេញពេលណាទើបចប់អញ្ចឹងជាចុងក្រោយមានតែពាក្យអរគុណទៅបងសង្ឃឹមថាបងមិនខឹងខ្ញុំហើយអរគុណទៅដល់បងប្អូនខ្មែរទាំងអស់ចូលរួមលើកវិស័យអសរសិល្ប៍អសរសាស្ត្រខ្មែរយើងលើកទឹកចិត្តចូលរួមលើកចិត្តទៅដល់កាវយនិពន្ធរបស់ខ្មែរការនិពន្ធការតតែងរបស់ខ្មែរយើងបានច្រើនច្រើនដើម្បីសិល្បៈខ្មែរយើងកាន់តែរីកចម្រើនក៏ដូចជាវិស័យខ្សែជំនឿវិស័យបទចម្រៀងក៏ដូចជាវិស័យសិល្បៈទៅលើការតតែងតែអសរសាស្ត្រខ្មែរអសរសិល្ប៍ខ្មែរយើងមានការរីកចម្រើនមានតម្លៃកាន់តែខ្ពស់ព្រោះតាមរយៈថ្ងៃនេះបងប្អូនមួយចំនួនក៏មិនសូវមើលឃើញតម្លៃអសរសាស្ត្រខ្មែរទេអញ្ចឹងខ្ញុំមានតម្រៀង10លើកសុំអរគុណទៅដល់បងប្អូនទាំងអស់ដែលបានទស្សនាហើយជួយ Subscribe Channel មួយផងព្រោះថាខ្ញុំតោងក៏ល្បីអញ្ចឹងជួយចុចឲ្យខ្ញុំស្មាល្បីទាំងអស់គ្នាផងហើយជាចុងក្រោយខ្ញុំពេលខ្ញុំនិយាយអញ្ចឹងបងជួយចាញ់វីដេអូបញ្ចប់មកខ្ញុំចាំស្ដាប់យូរហើយបិទបងខែ
មានតែប៉ុណ្្នឹងបងណាអរគុណលោកលី